OK សួស្តីបងប្អូនបាទថ្ងៃនេះគឺយើងធ្វើវីដេអូមួយហើយថ្ងៃហ្នឹងយើងទៅកពតចឹងបងប្អូនហើយអាឆ្លៀតដែលយើងត្រូវទៅកពតចឹងយើងត្រូវតេស្តអាម៉ូតូដែលយើងរៀបនៅ episode ទី1ហ្នឹងណាម៉ាស៊ីន76ហ្នឹងអញ្ចឹងថ្ងៃហ្នឹងយើងត្រូវតេស្តម៉ូតូហ្នឹងដែរបងប្អូនអានេះម៉ាស៊ីន76បង8ថាខ្ញុំរៀបនៅក្នុងវីដេអូហ្នឹងថាថ្ងៃហ្នឹងយើងរៀបហ្នឹងរត់បានប៉ុន្មានអីបាទឥឡូវយើង check មើលអស់វាបាទសិនគឺអត់ដូរណាអាហ្នឹងយើងរៀបហើយថាម៉េចហ្នឹងតែវាដំណើរការអែមអត់ចាណាឃើញដាក់នេះវិញមកញ៉ៃញ៉ៃវិញ ហើយមានអ្នកទៅតាមខ្នល់ជាលេខ3ក៏ច្រើនដែរបងប្អូនហើយម៉ូតូឥឡូវម៉ូតូមកអស់ហើយម៉ាស៊ីនសើកប់កប់ស្រីអានេះហ៊ូរិងកាកានេះអានេះដូចដោតដូចដោហើយអូនិយាយទៅមកល្មមដែរមកល្មមលេងចឹងបងប្អូនហើយម៉ូតូនេះអី190 GPS ជាងអីចឹងណាចង់និយាយចឹងណាចឹងកុំភ្លេចមើលវីដេអូរបស់អ្នកនរបងប្អូនឥឡូវចឹងយើងពងជុំគ្នាសិនតិចទៀតយើងចេញទៅអញ្ចឹងខ្ញុំថតឲ្យមើលទៀតណា ហ្នឹងហើយបងប្អូនឥឡូវនេះយើងដល់ចិត្តដល់ភ្នំបូកគោហើយយើងចូលចាក់សាំងមកផ្លេសហើយយើងឡើងភ្នំបូកគោអញ្ចឹងបងប្អូនទស្សនាមើលទាំងអស់គ្នាថាមកទៀត OK សួស្តីបងប្អូនបាទឥឡូវយើងបានមកដល់លើបូកគោណាកន្លែងនេះអត់ដែរឃើញខ្ញុំតែមកដល់បដងអឺទៅកន្លែងហ្នឹងទលាយដល់ឥឡូវមកដូចកឡើងកប់សេរីហើយនិយាយរឿងមួយទៀតបាទនិយាយរឿងដែលយើងតេស្ត GPS ហ่ะចូលរួមសបស្ដាយបងប្អូនអើយ ម៉ូតូវាប៉ះចប៉ាក់បងយើងយកសម្រាប់ scan យកអីមើលយើងឆ្លោះមើលទៅឃើញវាប៉ះចប៉ាក់អញ្ចឹងយើងអាចជិះទៅបានទេដោយសារបើជិះម៉ូតូហ្នឹងនឹងគប់បែដល់យើងថ្ងៃហ្នឹងយើងបច្ចេកយើងហ្នឹងត្រូវស្គប់ប៉ុណ្ណឹងសិនចាំពេលដែលយើងមានឱកាសរកផ្លូវដែលជិះបានយើងនឹងតម្លាក់ធ្វើប៊ីស្តុងថាម៉េចហើយយើងជិះម្ដងទៀតដោយសារបើសិនជាយើងនៅរឹងតឹងការជិះបើដល់ប៉ះចប៉ាក់ហើយបាទម៉ូតូហ្នឹងគឺខ្ទេចអស់ហើយអញ្ចឹងអត់ជិះ ទុកចោលពាក់កណ្ដាលផ្លូវដាក់ឡានមកវិញឥឡូវជិះ2 3ម៉ូតូមកនេះជ្រាជ្រាអញ្ចឹងណាអែមែនតើបងប្អូនមើលអឺខ្ញុំស្រឡាញ់បុគ្គលឯណាហើយឥឡូវហ្នឹងតិចទៀតហ្នឹងយើងឡើងទៅលើភ្នំហើយយើងទៅលើហ្នឹងសិនហើយបានយើងអត់បានយើងដើរទៅណាទៀតអញ្ចឹងឥឡូវយើងឥឡូវតិចទៀតបានយើងទៅទៀតអញ្ចឹង ម៉ូតូប្រាប់បងប្អូនមួយទៀតម៉ូតូទូចទូចទៅច្រើនណាស់ណាឡើងចិត្ត500ម៉ូតូចាំមកខ្ញុំថយមកទៅលោឡើងឆហ្មងអត់ដឹងណាគេខ្លះទេអាពេលដែលយើងផុស page ទិញក្រាបបួយឃើញចំនួន live ហ្នឹងវាច្រើនខ្លាំងមែនទែនហើយក៏យកនឹកស្មានមកច្រើនដែរបងប្អូនតែយើងមកនេះមិនមែនរបៀបញ៉ៃញ៉ៃគ្រាន់ជិះជាលេងអញ្ចឹងណា តែថ្ងៃហ្នឹងឃើញបងប្អូនម៉ូតូម៉ាស៊ីនពាន់ cylinder បាទម៉ូតូទូចទូចហ្នឹងគឺមកច្រើនខ្លាំងមែនទេអញ្ចឹងចាំមើលដល់លើហ្នឹងមានអីគេទៀតបាទ OK បាទ ឥឡូវនេះបងប្អូនយើងដល់លើបុកគោហើយបាទគីបស៊ីគីបស៊ីគីបស៊ី Hello សួស្តីអ្នកគ្នាខ្ញុំមកពីខាង Hello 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 លឺលឺលឺបាទសួស្តីអ្នកគ្នាខ្ញុំលេស៊ីងបាទថ្ងៃនេះយើងមកដល់បូកូបាទដោយសារយើងចេញទៅនេះជីអញ្ចឹងដូចនិយាយថាម៉េចទៀត យាយយាយ អញ្ចឹងបងប្អូនត្រូវការរើម៉ាស៊ីនជួសជុលម៉ាស៊ីនធ្វើឲ្យម៉ាស៊ីនកូពេកុំភ្លេច HHS បាទអរគុណ បាទបងប្អូនត្រូវការ KRT កុំភ្លេចគាត់ដែរបាទ លក់រាយនឹងបោះដុំបាទអែម OK ឥឡូវនេះយើងមកដល់លើបុកគោហើយអ្នកខ្លះក៏ចោះអស់ច្រើនដែរព្រោះយើងមកថ្ងៃពេកអញ្ចឹងទៅវាតាមហ្នឹងអញ្ចឹងណានេះបាទ MM ដែរម៉ូតូមួយមួយតែគាត់ជិះតាមម៉ូតូធំខុសគេណាយើងម៉ូតូទូចយើងមកមើលទាំងអស់គ្នាអឺសិបម៉ូតូគីបស៊ីនបាទគីបស៊ីនអូ MM តែចង់និយាយថាបងប្អូនដែលមកបុគ្គលយល់ល្អយើងកុំហូជិះធម្មតាវាសុបាយជាងបងប្អូនបើយើងជិះហូអីអត់អែមទេបងប្អូនអើយខ្លាចគេចាប់ចឹងណាយើងមកឈប់មកកន្លែងមកកន្លែងចឹងវាធ្វើឲ្យស្ដាប់ធ្នាប់ល្អចឹងដល់ពេលយើងជិះហូជិះហូចឹងទៅអ្នកខ្លះទៅគេពេញចិត្តមួយយើងអ្នកខ្លះអត់ពេញចិត្តចឹងយើងកុំហូល្អជាងយើងជិះឈប់មកកន្លែងមកកន្លែងទៅល្អជាងវាអត់ត្រឡប់ដល់អ្នកដទៃអត់ខានដល់គេដល់ពេលយើងត្រូវចោះចោះទៅចឹងណាចង់និយាយចឹង ទៅបងប្អូននេះឥឡូវយើងអត់ដល់ទៅណានេះមកកាហ្វេច្រឡងភ្នំអីនេះអើយអត់ដល់ត្រូវថតអីទៀតនេះណែមើលមើលសត្វនេះនេះគេហៅសត្វឆ្កែគេអត់អែមហ្មងឥឡូវនេះ vlog យើងប៉ុណ្ណឹងហើយបងប្អូនអត់ដល់ត្រូវថតអីហើយអញ្ចឹងកុំភ្លេចជួយចុច sub ទាំងអស់គ្នាបងប្អូន ហើយឡើងក្តៅហើយឡើងចឹងហ្មងថ្ងៃហ្នឹងនិយាយទៅថ្ងៃហ្នឹងថាមកតែម៉ូតូពេលមានអីម៉ូតូអត់ចូលស្តង់អញ្ចឹងឥឡូវយើង concert ចោលមកអង្គុយផឹកកាហ្វេផឹកកាហ្វេហើយទៅផ្ទះវិញអញ្ចឹងវីដេអូយើងមានប៉ុណ្ណឹងបងប្អូន Goodbye.